ជាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាក្តៅក្តាប់ក្រសួងសុខាភិបាលចេញសេចក្តីណែនាំបន្ថែមស្ដីពីវិធានការការពារការចម្លងជំងឺថ្មីនៅតាមកន្លែងកាត់សក់ថែរក្សាសម្ផស្សនិងសេវាពាក់ព័ន្ធចាតំណិជុលអត្តបទព្រមាននេះកាន់តែលំអិតសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមប្រិមិត្តកុំភ្លេចចុចនេះសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព្រមានថ្មីថ្មីបន្ថែមទៀតចានៅថ្ងៃទី5ខែមេសាឆ្នាំ2020នេះក្រសួងសុខាភិបាលបានចេញសេចក្តីជូនព្រមានមួយទៀតហើយដោយប្រាប់ឲ្យដឹងថាកម្ពុជាព្យាបាលអ្នកផ្ទុកជំងឺថ្មីបានជាសះស្បើយចំនួន1អ្នកបន្ថែមទៀតនិងគ្មានករណីឆ្លងនោះទេមកដល់ព្រឹកថ្ងៃទី5ខែមេសានេះចារហូតមកដល់ពេលនេះអ្នកជាសះស្បើយសរុបមានចំនួន50អ្នកហើយក្នុងចំណោមអ្នកដែលមានផ្ទុកមេរោគដល់កាចសាហាវនេះចំនួន114អ្នកចានៅមុននេះបន្តែកនាថ្ងៃដដែលនេះខាងក្រសួងសុខាភិបាលបានចេញសេចក្តីណែនាំបន្ថែមមួយទៀតស្ដីពីវិធានការការពារការចម្លងជំងឺថ្មីនៅតាមកន្លែងកាត់សក់ថែរក្សាសម្ផស្សនិងសេវាពាក់ព័ន្ធចាដូចនេះដើម្បីជ្រាបកាន់តែច្បាស់បន្ថែមទៀតសូមអាននូវសេចក្តីណែនាំរបស់ក្រសួងសុខាភិបាលដែលបានភ្ជាប់ជូនខាងក្រោមនេះចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា